កងទ័ពចិនធ្វើសម្យុទ្ធឡោមព័ទ្ធកោះតៃវ៉ាន់ហើយនៅពេលនេះគណៈដឹកនាំដែលថាប្រធានរដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងធ្វើដំណើរមកកាន់ដែនកោះមួយនេះទោះជាចិនគម្រាមបាញ់តម្លាក់យន្តហោះដឹកលោកស្រី Nancy Pelosi ប្រធានរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិករូបនេះក ட ោតនោះបណ្ដាញផ្សាយព័ត៌មានអាស៊ីប៉ាស៊ីហ្វិកបានជប់ផ្សាយហើយដឹងនៅមុននេះបន្តិចថាចិន បានប្រកាសការពីថ្ងៃសកទី29កក្ដដាថាការធ្វើសងយុទ្ធត្រង់ត្រីធំនៅច្រកសម្បត្តិតៃវ៉ាន់ជាសងយុទ្ធដែលឡោមព័ទ្ធដែនកោះនេះតែម្ដងដើម្បីបញ្បង្ហាញការគម្រាមកំហែងប្រឆាំងនឹងការធ្វើទស្សនកិច្ចរបស់ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកណាន់ស៊ីពីលូស៊ីដែលមានផែនការមកកាន់កោះតៃវ៉ាន់ដែលចង់ចាត់ទុកថាជាដែនដីជាខេតមួយរបស់ចិននៅឡើយនោះ បណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋចិនបានចົບខ្សែថាការធ្វើស ाम យុទ្ធនេះគឺបានគ្រប់ពិតៗតែម្ដងវាធ្វើឡើងនៅក្បែរកោះពីនតាំងនៅក្នុងតំបន់ហ្វូយស៊ូភាគខាងកើតនៃខេត្តហ៊ូជៀងដែលចាប់បានឡើងនៅព្រឹកថ្ងៃសៅរ៍គឺម៉ោង8ព្រឹកថ្ងៃសៅរ៍ទី30កក្កដានេះជាមួយនឹងការបាញ់គ្រាប់យ៉ាងស្រោតនៅក្នុងតំបន់នៅច្រកសមុទ្រតៃវ៉ាន់ដែលនៅ ប្រមាណជាតិចិត្ត125គីឡូម៉ែត្រប៉ុណ្ណោះគឺវានឹងទៅដល់កោះតៃវ៉ាន់ហើយប្រធានាធិបតីចិនស៊ីជីងភីងបានព្រមានការវិលថ្ងៃប្រសសំរាមនេះទៅកាន់សមាភិកគីរបស់លោកគឺលោកជូបៃដិនដោយព្រមានថាកុំលោលេងនិងភ្លើងគឺវាអាចនឹងគ្រោះថ្នាក់នឹងការសន្តិភាពគ្នារយៈពេល2ខែមុខនោះនៅលើបណ្ដាញខ្សែទូរគមនាគមន៍មេរៀននាំទាំងពីរ បានជជែកគ្នាជីជ្រើនអំពីបញ្ហានយោបាយនៅលើពិភពលោកប៉ុន្តែដល់ពេលនិយាយដល់ចំណុចកោះតៃវ៉ាន់គឺកៀងសៅគឺលោកស៊ីជីនពីងប្រមានលោកបៃដិនផ្ទាល់តាមទូរសាពលោកបៃដិនក្រន់តែត្រឹមញញឹមហើយធ្វើប្រងើកអន្តោចចំពោះការប្រមានរបស់លោកស៊ីជីនពីងតែនៅពេលនេះដំណើរមកកាន់អាស៊ីរបស់លោកស្រីណាន់ស៊ីពេលូស៊ី ប <inaudible> ្រ <wai> ធានរដ្ឋាភិបាលសារ៉តអាមេរិកដែលត្រូវຈັດទុកថាជាអេសរាជនលំដាប់ទី2បន្ទាប់ពីលោកជូបៃដិននោះគឺបានកំពុងតែចេញពីដែនដីរបស់សារ៉តអាមេរិកដោយលោកស្រីណាន់ស៊ីពេលលីស៊ីច្បាស់ជាដឹងថាចិនព្រមៀនលោកបៃដិននោះនេះហើយគឺលោកស្រីមិនយកចិត្តទុកដាក់ស្ដាប់និងទទួលយកការព្រមៀនពីលោកស៊ីជាងភីញនោះទីត្រូវបាននិយាយកម្មខថាលោកស្រីកំពុងតែធ្វើរំលោភមកជន់ទឹកដីអាស៊ី គឺលោកស្រីចាប់ផ្ដើមធ្វើដំណើរដំបូងគឺនៅលើទឹកដីនៃប្រទេសជប៉ុនឬក្នុងប្រទេសជប៉ុនលោកស្រីត្រូវជួបប្រធានសភាជប៉ុនជួបដល់នាយករដ្ឋមន្ត្រីជប៉ុនទៀតផងហើយដំណើរទស្សនកិច្ចមួយទៀតទៅកាន់សាធារណរដ្ឋកូរ៉េខាងត្បូងក៏នឹងជួបប្រធានទឹកដីកូរ៉េខាងត្បូងជួបប្រធានរដ្ឋសភារបស់ប្រទេសនេះ គឺប្រទីននេះហើយតែជាកម្លាំងប្រជាធិបតេយ្យដល់ធំនៅក្នុងតំបន់ Indo-Pacific តែលោកស្រីត្រូវពង្រឹងកម្លាំងសាមគ្គីភាពរវាងអ្នកប្រជាធិបតេយ្យពិភពលោកបន្ថែមលេឝនេះលោកស្រីតរិទ្ធកណ្ដ្រប្រទេសសង្ហបូរីដើម្បីបង្ហាញពីការបន្ថែមចំណងមិត្តភាពកាន់តែខ្លាំងថែមទៀតរវាងអាមេរិកនិងសង្ហបូរីហើយក៏ធ្វើទៅកាន់ប្រទេសម៉ាឡេស៊ីទៀតផង បាត់តាមដំណឹងនោះលោកស្រីត្រូវទៅកាន់ប្រទេសឥណ្ឌូនេស៊ីទៀតដើម្បីបង្កើនកម្លាំងមិត្តភ័ក្ដិសាមគ្គីភាពនៃកម្លាំងប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ព្រោះឥណ្ឌូនេស៊ីក្តីម៉ាឡេស៊ីក្តីសត្វតែជាប្រទេសធំនិងខ្លាំងផ្នែកប្រជាធិបតេយ្យនៅក្នុងតំបន់បញ្ថៃលើនេះផែនការនៃការធ្វើដំណើររបស់លោកស្រីទៅកាន់កោះតៃវ៉ាន់បន្តពីនេះលោកស្រីនៅតែដាក់នៅក្នុងប្រតិទិននៃការចេញដំណើររបស់លោក ស្រីនៅឡៅទឹកទីប្រសិនបានលោកស្រី Nancy Pelosi មកកាន់កោះតៃវ៉ាន់មែននោះវាជាលើកដំបូងហើយដែលប្រធានរដ្ឋាភិបាលមហាអំណាចមួយនេះមកធ្វើទស្សនកិច្ចនៅតៃវ៉ាន់រយៈពេល25ឆ្នាំដែលធ្វើឡើងបន្ទាប់ពីប្រធានរដ្ឋាភិបាលអាមេរិកលោក Newt Gingrich បានមកកាន់កោះតៃវ៉ាន់នៅឆ្នាំ1997ពេលនោះហើយដែលលោកបានជួបនឹងប្រធាននាយធិបតី កោះតៃវ៉ាន់លីតេងហ៊ុយថ្លែងនៅឯសន្សសិតសារព័ត៌មានកាលពីថ្ងៃប្រុសអ្នកនាំពាក្យមនៈនៃក្រសួងការពិជាតិចិនវីគីងបាននិយាយថាកងទ័ពរំដោះប្រជាជនចិនដែលកំពុងធ្វើសមយុទ្ធនៅច្រកសម្បត្តិតៃវ៉ាន់នៅពេលនេះគឺមិនអត់អន់ទេចំពោះដំណើរចំពោះទៅរកការប្រកាសរដ្ឋអេចរាជរបស់ដែនដីកោះតៃវ៉ាន់មិនអត់អន់ទេអ្នកបំផៃរដ្ឋ ដើម្បីបបែកទឹកដីរបស់ចិននោះគឺមិនអត់អោនដឹកខានអ្នកនាំពាក្យមនៈទៀតគឺលោកសាវលីជាងជាអ្នកនាំពាក្យក្រសួងការបរទេសចិនវិញនោះក៏បានរំលឹកអំពីចំហរបស់ចិនរងមមដល់ដាច់ទីក្នុងការប្រឆាំងទស្សនៈកិច្ចរបស់លោកស្រីណាំស៊ីពេឡូស៊ីក្រុមពេកាំងចាត់ទុកចិនជាដែនដីរបស់ខ្លួនទុបីជាមិនអាចយកបានតាំងពីការបដិបិសាចសង្គ្រាមស៊ីវិលឆ្នាំ1949កដៅនោះ គឺនៅតែជាដែនដីចិនជារៀងរហូតមកដល់ពេលនេះប៉ុន្តែសម្រាប់សហរដ្ឋអាមេរិកមានគោលនយោបាយមួយទៅទទួលយកគោលនយោបាយចិនតែតែតន្ទឹមនេះ អាមេរិកមានច្បាប់ដំណាក់ដំណងពិសេសជាមួយតៃវ៉ាន់ដែលធ្វើឡើងតាំងពីឆ្នាំ1979ហើយច្បាប់ដំណាក់ដំណងក្រុងវ៉ាសិនតោននិងក្រុងតៃប៉េនេះហើយដែលផ្ដល់ឲ្យអាមេរិកមានឱកាសមានចិត្តនិងមានលទ្ធភាពក្នុងការជួយគុតគង់សាភឿតរបស់អាមេរិកទៅឲ្យកោះតៃវ៉ាន់ដើម្បីឲ្យកោះតៃវ៉ាន់ការពារខ្លួនឯងផងហើយចុងក្រោយនេះគឺនៅក្នុងច្បាប់នេះក៏ចែងអំពីការជួយអន្តរាគមដោយកងទ័ពអាមេរិកទៀតផង ប្រសិនចក្រមលើទឹកដីតៃវ៉ាន់ផ្ទុះឡើងមែននោះប្រធានាធិបតីអាមេរិកជូបៃដិនតែងតែប្រាប់ទៅចិនថាបើចិនលើកតបឈលៀនពានតៃវ៉ាន់គឺពិតណាស់សហរដ្ឋអាមេរិកមិនអាចឈរអបដៃមើលកោះតៃវ៉ាន់ត្រូវចិនឈលៀនពាននោះទេគឺត្រូវតែលើកតបជួយអន្តរាគមន៍ការថ្លៃរបស់លោកបៃដិនដូចនេះគឺការទីថ្ងៃទី24ឧសភានៅពេលដែលលោក បានធ្វើដំណើរទៅកាន់ប្រទេសជប៉ុននិងកូរ៉េខាងត្បូងដែលនៅពេលនោះលោកបានបាក់ជំនួបចតុភេគីនៃក្រមសន្តិសុខសញ្ញាយោធាតំបន់ឥណ្ឌូប៉ាស៊ីហ្វិកមានឥណ្ឌាមានជប៉ុន មិត្តអូស្ត្រាលីនិងសហរដ្ឋអាមេរិកលោកបានប្រាប់នៅក្នុងសន្និសីទទីជំនូកកម្ពុជានោះថាអាមេរិកតាំងចិត្តឲ្យថាសម្ព័ន្ធមិត្តរបស់ខ្លួននៅឥណ្ឌូប៉ាស៊ីហ្វិកទាំងអស់គឺអាមេរិកត្រូវតែជួយទាំងអស់តែក្នុងនោះរួមទាំងកោះតៃវ៉ាន់ជប៉ុនកូរ៉េត្បូងឥណ្ឌាហ្វីលីពីនទៀតផងបើប្រទេសទាំងអស់នេះរងគ្រោះដោយសារទីកាវិបរាណណាមួយពីសំណាក់ប្រទេសចិននោះជាថ្មីម្ដងទៀតនេះ ស <Sess> ិកេរីការនៅតៃវ៉ាន់បានបញ្ជាក់ថាចិនបង្កើនការត្រៀមលក្ខណៈដើម្បីគម្រាមកំហែងដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi នឹងកាន់តែសម្បើមខ្លាំងឡើងហើយនាវាផ្ទុកយន្តហោះរបស់ចិននាវាចម្បាំងរបស់ចិនជាច្រើនគ្រឿងកំពុងតែបណ្តែតខ្លួនយ៉ាងស្គេកស្កាក់នៅច្រកសមុទ្រតៃវ៉ាន់នៅពេលដែលចិនបង្កើនយន្តហោះចម្បាំងកាន់តែច្រើនឡើង នៅឯខេតភួយជៀងនៅក្បែរកោះតៃវ៉ាន់ហើយបន្ទ ައި លឿនេះនៅឯឆ្នេរមកខាង ប្រជុំមុខនៅកោះតៃវ៉ាន់នោះគឺចិនដាក់ពង្រាយមីស៊ីលរុជរងអស់ហើយក្នុងការបាញ់ផ្លោងចូលមកកាន់កោះតៃវ៉ាន់ច្រកសមុទ្រកោះតៃវ៉ាន់ដែលលាតសន្ធឹងពីចិនដីគោកមកកាន់កោះនោះគឺមាន160គីឡូម៉ែត្រប៉ុន្តែសម្រាប់កោះតៃវ៉ាន់ខ្លួនគេផ្ទាល់ក៏បានត្រៀមលក្ខណៈសង្គ្រាមរុជរងហើយដែរនៅปีនេះការធ្វើសន្យាយុទ្ធរយៈពេល5ថ្ងៃបានបិទបញ្ចប់កាលពីថ្ងៃសុក្រក្នុងសប្តាហ៍នេះ និងសមយុទ្ធយ៉ាងសម្បើមណាស់ទាំងសមយុទ្ធតបជើងទឹកនិងតបអាកាសម្ត َيْ បណ្ណោះក៏តៃវ៉ាន់បានធ្វើសមយុទ្ធផ្ដោតសញ្ញាអាសន្នដើម្បីប្រាប់ឲ្យប្រជាជនរត់ជោរូងដីការពារការបាញ់ប្រហារពីកងតបចិនបានតាមលើនេះតៃវ៉ាន់ក៏បានដាក់ពង្រាយមីស៊ីលទំនើបទំនើបរបស់សហរដ្ឋអាមេរិកនៅក្នុងរូងដីមួយចំនួនផងដែរ ដើម្បីបាញ់ចេងពីក្នុងដីទៅទីក្រុងប៉េកាំងក៏តៃវ៉ាន់ព្រមៀនថាខ្លួនគេក៏មានមីស៊ីលអាចបាញ់ទម្លាក់ទៅដល់ទីក្រុងប៉េកាំងផងដែរបើសង្គ្រាមចិនលើកតបឆ្លៀនពីកោះតៃវ៉ាន់ផ្ទុះមួយនោះជំនួសសួរថាតើទស្សនៈ껃របស់លោកស្រី Nancy Pelosi ប្រធានរដ្ឋសភាអាមេរិកទៅកោះតៃវ៉ាន់បើដោយផ្ទាំងការតបានដាក់ចុះឯណោះតើវាណងនាំឲ្យមានសង្គ្រាមចិនលើកតបឆ្លៀនពីកោះតៃវ៉ាន់ដែរឬទី ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគជំនួសគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info